ដល់ការបើកហើយដោយសារប្រពន្ធចាប់បានឆាតសំខាន់មួយនេះទើបធ្វើឲ្យពូចောက်ហ៊ានវាប្រពន្ធបែបនេះបងប្អូនជាទីគ្រប់រອບស្ដាននៅក្នុងឆាតមានផតាំងច្រើនពែព័ន្ធជាមួយនឹងแอดมินចិញ្ចក់ដែលប្រព្រឹត្តអំពើហិង្សានៅពេលកន្លងតើគឺមានជាប់ពែព័ន្ធជាមួយនឹងអតីតប្តីរបស់នាងតាមទីផងពែព័ន្ធជាមួយនឹងអ្នកនាងត្រុនផាឡាការធ្វើសន្និសិទ្ធសារព័ត៌មាននៅពេលថ្មីថ្មីនេះបង្កឲ្យមានការចាប់អរំយ៉ាងខ្លាំង ស្ទើរតែនឹកស្មានមិនដល់ថាបុចចៈជាបុគ្គលដ៏ប្រិយម្នាក់បែរជាយកមុខមាត់របស់ខ្លួនដាក់ក្រំគូតអង្គុយទៅវិញនៅក្នុងនោះផងដែរធ្វើឲ្យម្នាក់ៗពិតជាហួចចិត្តខ្លាំងណាស់ពីព្រោះថាលោកមិនគួរណាធ្វើបែបនេះដាក់ក្រំគ្រូសាទេអេដមីនជាចចៈដែលជាអ្នកអត្ថាធិប្បាយបាល់ទាត់ប្រឡេីឈ្មោះម្នាក់ជាចងក្រងឲ្យលេចលឿនរឿងអាស្រូវជាច្រើនទាំងរឿងអាស្រូវធ្វើបាបប្រពន្ធកូន វាដល់ច្រំធាក់តាំងតែពីផ្លូវកាយផ្លូវចិត្តរហូតដល់ចុងក្រោយមានទាំងផ្លូវភេទថែមទៀតផងបើយើងទៅតាមការធ្វើសន្និសិតសាព័រមៀនរបស់អ្នកនាងត្រឹងផលានៅពេលកន្លងទៅបងក៏ឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងនឹងស្ទើរតែនឹកស្មានមិនដល់ដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងតាមយូសូមមេត្តាជួយ subscribe នឹង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តថែមទៀតចំពោះរឿងរ៉ាវដ៏កក្រើក រឿងបដិប្រពន្ធមានឈ្មោះបោះសំឡេងនៅលើបណ្ដាញសង្គមដែលមានការរៀបការរវាងអេតមីនចិញ្ចក់ឬហាវថាចិញ្ចក់ដែលជាបុគ្គលដែលមានអំណាចនៅលើបណ្ដាញតំណែងតំណឹងសង្គមនិងអ្នកលក់លេអនឡាញស្រស់ស្អាតត្រិនផាឡាដែលកង្វល់ទៅគឺបានធ្វើឲ្យមហាជនខ្មែរភ័យបាល់នៅហួចច្រត់ជាខ្លាំងតែម្ដងគឺបន្តពីបានឃើញអ្នកនាងត្រិនផាឡា គឺបានបង្ហោះសារជាបន្តបន្តនឹងសូមបែរតែចេញមកប្រកាសលែងលះបរោះជាប្តីឈ្មោះហេងសុយរូបនេះផងដែរនឹងសូមបែរតែបញ្ជាក់យ៉ាងណាច្បាស់ច្បាស់ថាគឺមិនយកមនុស្សសម្រាប់រូបនេះធ្វើជាប្តីម្ដងទៀតឡើយក្រៅពីហេតផុលរូបនាងបានឆែកឃើញលោកចော့គឺបានឆាតណាត់ស្រីពេជ្រម្ដង20នាក់នៅពេលតែមួយដោយមិនខ្វល់ ពីរូបនាងជាប្រពន្ធកំពុងតែសម្រាប់ជាបាននៅមន្តីបាតឯក្រៅប្រទេសគឺនៅក្នុងប្រទេសវៀតណាមសោះតែទោះបីជាយ៉ាងណាបន្តពីរឿងរាវឡើងកៅកុកពេញបណ្ដាញទំនាក់ទំនងសង្គមមិនទាន់បានប៉ុន្មានផងស្រាប់តែអ្នកនាងទ្រុនផល្លាបានបន្ត on ចិត្តស្អាតស្អាតត្រូវរើគ្នាវិញព្រោះថាគឺមិនចង់មានឈ្មោះប្ដីទីប្ដី3គណៈដែរលោកចောက်វិញ បានសន្យាចំពោះមហាជនខ្មែរ16លានអ្នកថាមិនប្រព្រឹត្តទៅធ្វើក្បត់ចិត្តបែបនេះទៀតទេស្របជាមួយនឹងគ្នានេះផងដែរដោយមើលឃើញរឿងរាវកានតែសំដែងដើម្បីតែកទៀងយកចំណេះអារម្មណ៍ពុកម៉ែបងប្អូនក៏ស្រាប់តែពេលនេះគឺបាយចិលិចធ្លាយនឹងការប្រព្រឹត្តអង្គរហឹង្សាមួយទៅវិញតាមរយៈការ Live ធ្វើសនសិត្តជៀងមួយម៉ោងរបស់អ្នកនាងត្រិនផាឡាបានបញ្ជាក់ច្បាស់ច្បាស់ថាមូលហេតុដែលលោកចច បានប្រៅអង្គភិសាមមកលឺរូបនាងកាលពីថ្ងៃទី18ខែមិថុនាគឺដោយសារតែខឹងអ្នកនាងចាប់បានឆាតមេបាលតាត់និងមេបាលរបស់លោកគឺលោកចောက်ហ្នឹងបង្កបឲ្យលោកកាត់កาลសាច់ដុំមួយចោលដែលមានន័យថាគឺជាដំណក់ស្នែរួមគ្នារបស់នាងផលានិងអេតមីនចិញ្ចោ គឺត្រូវឲ្យយោគចាញ់នឹងឈប់ពពាន់ជាមួយនឹងប្រពន្ធនេះតទៅទៀតតន្ទងជាមួយនឹងករណីអំពើហិង្សាដែលมันទទួលយកបាននេះអ្នកនាងផាឡាក៏បានបញ្ជាក់ថាអ្នកនាងនឹងមិនចង់បានអវ័យពីអតីតប្តីរូបនេះទេប៉ុន្តែសូមឲ្យសមាជិកធ្វើការតាមច្បាប់ចោះគណៈដែរអ្នកនាងក៏បានប្តឹងទៅកាន់ក្រសួងកិច្ចការនារីនិងក្រសួងមហាផ្ទៃរួចហើយដូចចំណុចព័ត៌មាននេះមានប៉ុណ្ណឹង ណាមួយទទួលបាននូវព័ត៌មានថ្មីៗបន្តតាមទៀតសូម subscribe និង like